បន្ទាប់ពីរត់ទៅចិត្តរត់ទៅអីហើយនឹងបានមកស្ទុះគាត់ឃើញម៉ែឪនឹងគឺជាខ្មោចខ្មោចស្រីនឹងហ្មងគឺឃើញម្នាក់ខ្មោចដែលយល់ជើងនៅខាងលើហ្នឹងជាពួកគាត់ហ្មងចុះគាត់ទាញកំបុតមកគាត់ដេញកាប់ដូចចង់លោតដល់ពេលខ្ញុំស្រឡឹងចុះទៅយូរអញ្ចឹងស្រឡឹងទៅស្រាប់ថាឃើញមានមនុស្សប្រុសម្នាក់ប្រុសនឹងឈរពីក្រោមមកឈរពីអាកន្លែងស្ពានហ្នឹងមិនអញ្ចឹងដល់ពេលយើងឈរយើងស្រឡឹងចុះចែវាមានបកគោគ្រឹះស្ពានអស់នេះពេលដែលខ្ញុំទៅហ្នឹងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំខុសហើយខ្ញុំអត់សុបាយចិត្តទេខ្ញុំមានអារម្មណ៍ថាខ្ញុំដូចមានវិបដិសារីនៅចំពោះខ្លួនឯងតែខ្ញុំស្រាប់តែពេលខ្ញុំកំពុងអង្គុយគិតហ្នឹងមានដូចរបៀបថាមានអ្នកដែលនៅចិត្តខ្ញុំហ្នឹងមានម្នាក់មកអង្គុយចិត្តខ្ញុំហ្នឹងគាត់ប្រាប់ខ្ញុំថាអូនឯងអត់ខុសទេបងអត់ទៅណាឆ្ងាយពីឯងទេចាំពេលឯងជួបជម្រាបសួរអ្នកទាំងអស់គ្នាជួបជាមួយនឹងពួកខ្ញុំម្ដងទៀតហើយនៅអេពីសូតទី9ហើយថ្ងៃនេះគឺមានតែ2នាក់ទេបងប៊ីថ្ងៃនេះមានរឿងប៉ុន្មានដែរ2រឿងបើខ្ញុំអត់ដឹងថាមានរឿងប្រហែលរឿងបើចែករំលែកជូនអ្នកទាំងអស់គ្នាប៉ុន្តែបើសិនជាមានពេលវេលាច្រើនយើងនឹងចែករំលែករឿងឲ្យបានច្រើនទៅកាន់អ្នកទាំងអស់គ្នាអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំនឹងចែករំលែករឿងទី1របស់ខ្ញុំដែលរឿងហ្នឹងកាលហ្នឹងកើតឡើងនៅពេលដែលខ្ញុំទៅថតរឿងចុងក្រោយគេដែលខ្ញុំថតឲ្យយើងប្រចាំងកុនណារឿងចំណោជើខ្មោចចូលអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាបានមើលរឿងហ្នឹងអ្នកទាំងអស់គ្នានឹងបានឃើញពីផ្ទះដែលខ្ញុំទៅថតហ្នឹងឯងកាលហ្នឹងខ្ញុំទៅថតនៅផ្ទះម្ដុំគៀនស្វាយខ្ញុំសូមនិយាយបន្តិចរឿងហ្នឹងគឺគេនិយាយតាក់ទងជាមួយនឹងតាហ៊ានជំនាន់មុនអញ្ចឹងណាប្តីយើងទៅធ្វើសង្គ្រាមបន្ទាប់មកមានរឿងរាវអីផ្សេងមានខ្មោចមានអីជាច្រើនអញ្ចឹងទៅអញ្ចឹងក៏ទៅជ្រើសរើសផ្ទះហ្នឹងដោយសារផ្ទះហ្នឹងវាមានសភាពជាលក្ខណៈផ្ទះពីមុនណាហ្នឹងហើយផ្ទះពីមុនផ្ទះសម័យបារាំងវាមិនមែនបុរាណពេកទេប៉ុន្តែជំនាន់ម្ដុំសម័យបារាំងហ្នឹងឯងតែផ្ទះហ្នឹងធំជាលក្ខណៈវីឡាធំស្អាតមែនតើស្អាតខ្លាំងហើយពេលដែលយើងចូលទៅក្នុងផ្ទះហ្នឹងមានអាងទឹកមួយទាំងអស់គ្នាលើគៀនផ្ទះអាងទឹកនឹងមួយហើយមានដើមឈើធំអោបពីរអោបគាត់អស់ដែរនៅគេដាំនៅជាប់អាងទឹកនឹងហ្មងហើយខាងមុខគេវីឡាហើយកដាលគេជាលក្ខណៈតបូលចេះតបូលចឹងប៉ុន្តែអត់មានផ្ទះអត់មានអីទេដូចកន្លែងសម្រាប់គេអង្គុយលេងឬក៏អីចឹងណាហើយនៅជាប់ហ្នឹងមានកូនផ្ទះមួយទៀតហើយនៅក្រោយកូនផ្ទះហ្នឹងមានគេដាំដើមប៉ៃចប៉ាអីផ្សេងនៅខាងក្រោយផ្ទះហ្នឹងទៅនិយាយទៅចូលទៅគឺព្រឺឆ្អឹងខ្នងហ្មងសំខាន់នៅក្នុងផ្ទះហ្នឹងគឺគេដាក់រូបថតកុំអារបស់គេនៅកណ្ដាលផ្ទះហ្មងហើយម្ចាស់ផ្ទះហ្នឹងគាត់ប្រាប់យើងថាអត់ឲ្យយើងដើរប៉ះកន្លែងហ្នឹងទេនិយាយទៅគឺអត់ឲ្យយើងដើរប៉ះហ្មងគឺដាច់ខាតធ្វើអីធ្វើទៅគឺហាមប៉ះកន្លែងហ្នឹងគឺគេអត់ឲ្យយើងធ្វើទេហើយធម្មតាមុននឹងយើងទៅថតរឿងគឺយើងធ្វើពិធីក្រុងពលីដើម្បីឲ្យរឿងហ្នឹងដំណើរការទៅបានល្អការថតទៅរលូនកុំឲ្យវាមានខុសឆ្គងអីឲ្យតួគាត់បញ្ជាអារម្មណ៍ឲ្យបានល្អអញ្ចឹងណាប៉ុន្តែយើងអត់ក្រុងពលីនៅផលិតកម្មដូចរត់ដងឯងគឺយើងទៅក្រុងពលីនៅផ្ទះហ្នឹងហ្មងដោយសារតាខ្ញុំអត់ដឹងថាមិនដែរបានគេទៅក្រុងពលីនៅទីតាំងហ្នឹងផ្ទាល់បន្ទាប់ពីក្រុងពលីហើយខ្ញុំបានដើរតែនៅក្រោមផ្ទះហើយនៅខាងលើផ្ទះខ្ញុំអត់បានដើរឡើងទៅលើទេតទៅពេលថតដល់ស៊ីនថតមកបានខ្ញុំឡើងទៅលើចឹងពេលដែលក្រុងពលីហ្នឹងគឺខ្ញុំនៅតែខាងក្រោមមេដល់ពេលយើងមកដល់ផ្ទះវិញយប់ឡើងស្អែកឡើងខ្ញុំត្រូវទៅថតចឹងណាអញ្ចឹងយប់ថ្ងៃហ្នឹងគឺខ្ញុំយល់សពឃើញមានមនុស្សស្រីម្នាក់អាយុប្រហែលជាខ្ទង់30ក្រាស់សម្បល់គាត់មិនខ្មៅពេកតែក៏មិនស្អែមដែរមិនខ្មៅពេកមិនសពេកហ្នឹងហើយមិនខ្មៅពេកមិនសពេកអាចថាមនុស្សស្អែមនិយាយទៅតែយើងសកមយើងស្អែមបន្តិចវាបែបអញ្ចឹងណាហើយហ្នឹងហើយសក់គាត់ឡើងវែងត្រឹមហួស
ហួសចកេះហួសកលៀនទៀតទាំងអស់គ្នាហើយមានគាត់រៀងធំដូចគេហៅមនុស្សស្រីកាអាងហ្នឹងមនុស្សស្រីដេងហ្នឹងហើយរបៀបអញ្ចឹងឯងគាត់ឈរយកសក់ថាខ្ញុំឡើងទៅលើផ្ទះហ្នឹងហើយគាត់ឈរមើលមកយើងចេះមើលយើងធម្មតាមិនមែនជាការសម្លក់សម្លឹងខឹងសម្បាអីទាំងអស់ប៉ុន្តែគាត់ឈរមើលខ្ញុំនៅមួយជ្រុងនៅផ្ទះហ្នឹងមានបន្ទប់2បន្ទប់3បន្ទប់2នៅជាប់គ្នាអញ្ចឹងបន្ទប់មួយទៀតនៅកន្លែងនេះអញ្ចឹងគាត់ឈរមើលខ្ញុំនៅបន្ទប់នេះហើយខ្ញុំឃើញទស្សនវិជ្ជានៅក្នុងផ្ទះហ្នឹងទាំងអស់វាមានតសមិនវាមានបន្ទប់មិនរបៀបយើងដើរទៅយើងឃើញគាត់មើលប៉ុន្តែយើងមើលផ្ទះដូចយើងជាភ្ញៀវទៅផ្ទះគេដើរមើលអញ្ចឹងណាដើរធួផ្ទះគេអញ្ចឹងហ្នឹងហើយដើរមើលនៅក្នុងផ្ទះគេអញ្ចឹងជាក់ស្ដែងក៏អត់មានបានធ្វើអីយើងទេប៉ុន្តែយើងឃើញនៅក្នុងយល់សពហ្នឹងគឺយើងឃើញពីក្នុងទស្សនវិជ្ជាផ្ទះហ្នឹងថាមានបន្ទប់មិនចដើរឡើងទៅកាច់មិនរូបរាងផ្ទះហ្នឹងមិនមានឈើមិនអីមិនចឹងទៅក៏យល់សពហ្នឹងហើយខ្ញុំក៏ភ្ញាក់ដឹងខ្លួនមកក៏យើងធម្មតាស្អែកព្រឹកឡើងយើងទៅថតហ្នឹងយើងរៀបចំ make up មើលពីកៅអៅមើលពីអីហ្នឹងដូចជាខ្ទង់ម៉ោងបាយហើយបាទខ្ញុំបានឡើងទៅលើថតដល់ពេលឡើងទៅភ្ញាក់ទាំងអស់គ្នាភ្ញាក់ថាមិនបានដូចអីដែលយើងឃើញដូចអីដែលយើងឃើញយល់សក់ហ្នឹងគឺដូចបេះបិទហ្មងមិនថាបន្ទប់មិនថាចដើរឡើងមិនថារូបរាងផ្ទះមានអីខ្លះនៅក្នុងផ្ទះហ្នឹងគឺវាដូចនៅក្នុងយល់សក់យើងហ្មងអញ្ចឹងទៅខ្ញុំក៏សម្រាប់ចិត្តប្រាប់អ្នក make up ខ្ញុំថាខ្ញុំយល់សក់ឃើញអីចឹងណាខ្ញុំយល់សក់ឃើញអញ្ចឹងទៅគាត់ក៏ប្រាប់ខ្ញុំឲ្យខ្ញុំទៅអុជធូបខ្ញុំអុជធូបកន្លែងដែលគាត់ដាក់តាំងកន្លែងគេហៅឲ្យយើងដើរប៉ាំងហ្នឹងហើយកន្លែងហ្នឹងមានសាឡុងធំមួយនៅជិតហ្នឹងតែសាឡុងហ្នឹងរៀងចាស់អត់ដឹងមិនថាគេអត់ដូរទេហើយម្ចាស់ផ្ទះហ្នឹងគឺគាត់នៅតែម្នាក់ឯងទេថាគាត់ជាក្មួយម្ចាស់ផ្ទះពិតប្រកបដែលគាត់រៀងចាស់ពីអ្នកប្រែប្រពន្ធហ្នឹងគាត់ទៅនៅស្រុកក្រៅបាត់ហើយឲ្យក្មួយនៅផ្ទះហ្នឹងម្នាក់ឯងហើយផ្ទះហ្នឹងគេឲ្យយើងថតត្រឹមម៉ោង9យប់ទេព្រោះម៉ោង9យប់គេឲ្យយើងថតទេគេឲ្យយើងចេញពីហ្នឹងហ្មងអញ្ចឹងថតញ៉ាំថ្ងៃមួយខ្ញុំថតលឿនអញ្ចឹងដល់ម្ចាស់ផ្ទះគេចង់ខឹងយើងណាvì dương thọt vui bị thấy và tọt bị nhung ếch thúc sai này hay dương cỏ sông ghê chẳng tay thà nhung sông thọt sông sọc sải sông ấy chẳng á nè hướng nó miền tập ban năng ai vì đôi kê mau bây giờ sọc dương ở dương khơi bị tật hiệp nó không té hay mình đang thả quạt trong thẻ thai nơi nắng biên kê nơi nắng nơi mơ thai nó ở dương group kê rồi còn mà chứ nhung mặt đằng ấy ta hạt ấy bạn quạt mò bây giờ sọc dương khơi chẳng á tay chụp AP dương khơi nhá cái công bali hao vậy thôi năng ngày công bali hao vậy chẳng bữa tam kích và hai chị trẻ dương công bali xong cái tới mà chặt te nắng á để rụt nắng quạt một hẹp dương nó là biểu thà quạt trôn một hẹp dương ao dương nó việc đi chun dương đã mơ chứ á cái lại ni te quạt che nơi tận đi plei che là việc thòm đá bởi dương mình nữ cái trâu mà xong dân trâu dân đã phép cái tháng nó khỏi te nhau đấy vì mình chỉ ca đi nó lỡ te đi bật tục đi chẳng á chẳng nhưng cái tha quạt và hai chợ mình nọ lại còn là chun dương đã mơ nó te quạt nâng chẳng năng ngày ấp đang mạch đai phù phía chớn pe để nhom tự thọ môn tự thọ pe công quản lý rồi có pe để dương tự đón tí tăng nếu nhom tay là xong cái ha ao nhom sầm đại bàn lo ở nhom trâu tua từ đôi mà chả kê bật anh nắng ấy để dương xong cái chẳng á có dương khơi tập hiệp bài năng máu cái dương ở đơn thạc khi thở cả ấy được cái chọn ba đây dương khoảng thở xong cái đây sọc cái đây sẽ bài bị kế hai cò nhóm còn lên khởi bàn tay và tốt vì nhóm thọt bàn thạc đo bẹ cả đá hướng cho thạc đo bẹ cả đá hướng cho mật hẹn những cọt bàn khởi để cọt hẹn nhóm á bàn tay mình chưa mình được sấy cứ chưa mình được phổ cả nắng mật hẹn nhóm nắng quạt xây lan nhóm do từ thọt nơi cái lại xì chỉ chưa từ thọt nơi lại xê nhé bây giờ quạt chọc lại thọt năng hái quạt do lan rồi vô nhưng vinh mà từ tôi nhưng mình phụ design nhưng thọt nó có vì mình giúp chờ ấy của màn đây được chỉ tung cả nó tung mỏng đọp mỏng ấy năng ấy nhôm cha mặt bay bàn tay đăng tầm miền xin nó và mấy nhôm đã nó không rương nó quạt thử ban không màu trôi hết quạt lang từ lửa đào chụp pa hay rốn á
rồn hay cái này nó miên phliong còn te hay nhom hụt từ hai đây hai ấy cho huynh mũi mặt bằng nhom mình khổ dân đó hai ở đây cho huynh dân tới còn mật hẹn như mật đào quạt màu pi nè quạt màu miên kia pi nè về để quạt mặt đào nó quạt mà cho mưa nhom thọt chúng ta mình nè bàn tay mình nè tiết ở đâu là quạt tên này và to pi nhom thọt chọc xin nâng hái nhom cọt và họ mật hẹn nhom mà nè tiết quạt xôi nhom thẳng bắt bóng phỏ môi sliệp so tên này sliệp cả ai so chẳng ngắt này ở toàn ban vậy mùi quạt ở con quạt hóc quạt thẻ password wifi hết có tự bắt nhưng là chồng vì là cái chết sliệp cả xó của dương từ thoát dương ở bong trong càng nghĩa có sliệp cả ai bỏ không hồn nâng lại bọc là tự cảm chẳng ngắt nằm bậy đằng thá quạt tư chia bọc lực bọc là tự cảm bây mình là cái tẻ xó có thắng mà chặt té ấy bong sấy nhặt té nó ấp đăng gọt đâu nè tapi có thắng mình sấy với mình được phò có dục tung sai chia ngay hay là trẻ sẽ nó té nó cứ miên ta mình được sấy mình đẻ nên là người để đưa nhôm vậy vì video mình nó cứ nâng ngày bốn thanh nệm đàn nớ cứ sấy mùi quạt nơi tầm này ai nhỉ rồi bông cho hại để mình có hiên nơi này ai nhá không té nó quạt có xuôi nhôm trắng nhôm vạ đánh ấp đăng nào cái tê của nên nó cứ miên ta xử cả trong càng nghe tế hay mình xử ai không ai nữaไปai không ai nữa hay khao ở vị trí qua kia bật tay còn tham mà được phổ nâng xử bẹ sọ xử cả so khao so tại mình chia xử bài bồ rán ấy mình tê xử cả dương thòm đàn chân còn là bẹ sọ mà bẹ password wifi hay có bắt chân từ hồ mình nè nó ngọt khơi hay ấy để con xuôi nhom nó cái chọn côn thả côn này bạn password wifi chẳng á nè nhóm có nhạc đã có phép thắng bọn đôi chỉ ọt miên tê có tập phần nắng có bên đăng hay thằng mình nâng ngày bây đã trình lan màu vinh chắc bàn quận giấy hưởng hẻo nâng chẳng á ai hưởng nâng cứ chọc tập phần nâng ai ta hả lỡ ao một bi quạt ở to hưởng bọc quạt vinh lỡ vậy hưởng nhôm đồ đưa hai cây rồi đẩy thì tới hưởng nước vi du đai vì cao làm du đai tăng thì nhôm hiền thì tới tùm lao mà hiền nằm pin từ bồn cứ lao mà hiền ti độc mùi bởi vì mình tên tới đặc biệt dương ở hiền nó sọt dương nghe là việc thay vì ngay te hông ấy chẳng thở chi là một mà hiền nó là đặc biệt chẳng ba cạo mà hiền nằm pin đặc biệt bởi hiền nằm pin dương châu hiền mà đòn pin bốn cứ hiền ti độc mùi vô mồm đầu pin nhôm cắt trâu từ đó pe để nhôm châu hiền ngày để nhung châu hiền nắng khổ con ở đằng thay nhung nắng của bà là lừa từ việc thay dương đằng sẽ với thay nơi là hiến vi viên chón á chón cua nắng con ở đằng thay nhung ở đau của bà hay là của bà ấy con đã mua nhóm từ hiền để chọn lừa hay dùng làm bà mình việc từ mòn thì dương làm đó cứ việc đạm độc cho cái nát hay bom khổ mùi nắng con hiền nạp xe con hiền nặng một nhôm mì con hiền ti đập pí nhôm ti đập mùi tay ngày nón quạt chun ôn quạt tới chỗ thằng hiền một quạt đài đập về chẳng là biết tha ôn quạt nó hiền thằng mùi nhom bàn tay pe nó dương châu con mình mấy dương ọt xoa kia thì đập về quạt châu tới chẳng vì có khơi nhom hiểu của bà chẳng quạt có tha ở tới một bon ấy bồng chun từ đồ thằng vì tha quạt hiền nơi là đang vui đại nhóm sao hai người ta nhóm tầm lại một mình chẳng á có khơi nhóm như rau ra anh nhảy cho tới quạt có tha chạm bông chui chun từ đồ thằng chui chun đợi chân tới nhóm lươn chẳng dương sờ bài o đám của dương sao hai cái đá sport kia đá sport ấy được phê quạt tha mà chui dương chẳng dương có sờ bài chẳng á chẳng dương có nhóm có tới cho mùi quạt từ đồ thằng từ đồ ấy chân tham mà hiện nó khổ mình chứ khổ quạt khơi dương bài chẳng ok còn ở dương hiện nó khổ thò mà đà đôi kia được ai chân tờ có tha hiện nó khổ quạt ấy đây chẳng nhóm ti đập muối quạt ti đập pì ấy tăng thì nâng máu bụi nhóm cỏ ra chụp kia đây là xa ấy tầm hoang chua chất kia là hột tầm hoang chua và hai chơi chơi kia chẳng á nè và to máu nhóm cỏ đấng tha con nuôi xà lạnh gì nhóm đại phổ nhóm cơ tha nhóm vì nhỏ để dương vì đào cao để chẳng dương cơ tháo miền nào cái mà xà lạnh dương bên chẳng nghề và tay thiệt bất cứ nhóm bất trẻ đấng tha con chẳng mền con là biểu tha con hiện ti đập pi nó có trẻ mưa dương là hô chứ bộ mạng nhóm con vậy đây hả
cho bóng đến ban chơi tầm mưa hay là hồ thấy có đã xa tinh e nhung nhầm tinh tập tinh e chẳng á của nhung có trà rộng đẹp của nhung cực tham và hai chỉ còn là chất là o có hơi nhung một hai đọc nên có cây chẳng á đọc về yu tới của nhung hiện nật kia tịch đài để xa tờ nhung có phải thiên thế này con có phải thiên thế này đọc về chắc như là xa chụp đấy đọc về để khủ còn hai môn happy cầm thi lại xem nhau dân vô từ trai được không thằng nào bao giờ chẳng á chắc nhóm quả xa chụp quạt nó về nó nhóm cổ hiện score quạt hiện chất nập đài tọa mà tiết về hiện tới khủ nhóm quạt khơi hay nhóm hiện khoản bá quạt có hai nhóm tới hiện ở cua tham bạch bằng lôi mẹ ghê còn ao nhóm tới hiện cua mà dân lôi tê hiện cua triêm thì đập pi chẳng á ấy đập pi nhóm tới hiện cua nó có chụp quạt đài để sao quạt hiện cua thì đập pi đài á về nhung chụp quạt tới thòm đa nè nên về nhung ta hiền cua nè để quạt ta hiền nơi chơi là ví gọt đăng này nên là chơi là ví to ta đào tộc khía tay nhung ọt phụ vải nè đi quạt chắp tộc ở nhung là hồn quạt chắp tộc tục là hồn chứ nhung ban từ hiền nó nhung coi tộc cho mũi quạt bàn tay nhung nơi là chơi là ví đó nhung mình coi pi nè mà tộc buôn phèm nè chắc nhung hay con coi chật khía thì con coi ở tiền trang đó nhưng coi plei trìnhอย่าง đấy chứ ăn coiជាមួយគ្នាជាប់គ្នាអីញ៉ាយងងគ្នាអត់ទេអត់ហ្មងគាត់លើអង្គុយចឹងនិយាយទៅសកម្មភាពហ្នឹងវាធ្វើសឹងថាគ្រាន់ថ្ងៃរហូតតាមហើយមានម៉ោងផ្សេងទៀតមានម៉ោងអ្នកគ្រូជីវៈហ្នឹងទោះជាហែកពិការក៏ដោយហែកក្រមិនក៏ដោយគាត់ហៅទៅរៀនឧទាហរណ៍ថា1ម៉ោង1000គាត់យកពេញគេគាត់យកយើង1ម៉ោង300គាត់ថាការដែលយើងរៀន free យើងនឹងអត់ខំប្រឹងចឹងគាត់ឲ្យយើងរៀនបងលុយ300 200អីក៏ដោយតែលុយនឹងចេញពីយើងគឺគាត់គិតថាយើងនឹងខំប្រឹងប៉ុន្តែគាត់អត់យកលុយនឹងទៅធ្វើអីគាត់សំឲ្យយើងដល់ពេលយើងជិតដល់ដាច់ខែឬក៏លុយនឹងរៀងច្រើនអញ្ចឹងគាត់ទិញជាកៅអៅគាត់ទិញជាសភៅអីឲ្យយើងវិញអញ្ចឹងណាគាត់អត់យកទៅធ្វើអីហ្នឹងអ្នកគ្រូជីវៈខ្ញុំចឹងតាំងពីពេលហ្នឹងមកគឺពួកខ្ញុំរៀងស្និទ្ធគ្នាស្គាល់គ្នាអញ្ចឹងទៅវាថាពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃឲ្យគាត់ជួយបរៀនខ្ញុំជាអានេះបងប្រុសហ្នឹងនិយាយមែនតើទៅបងហ្នឹងគឺចិត្តល្អហ្មងខ្ញុំអត់ដឹងថាមកពីគាត់ស្រឡាញ់ខ្ញុំឬក៏មិនប៉ុន្តែខ្ញុំឃើញអាសកម្មភាពចិត្តល្អរបស់គាត់ហ្នឹងគាត់ធ្វើជាមួយគេគ្រប់គ្នាអញ្ចឹងទៅវាអត់ធ្វើឲ្យខ្ញុំមានអារម្មណ៍ថាអូគាត់តិចស្រឡាញ់អញដូចពួកម៉ាក់អញនិយាយមែនឬក៏អីចឹងណាពេលហ្នឹងគឺខ្ញុំអត់បានគិតអីចឹងហើយខ្ញុំគិតថាប្រហែលជាគាត់ចិត្តល្អធម្មតាគាត់បរៀនខ្ញុំបរៀនគណិតបរៀនរូបបរៀនគីមីបរៀនយើងរហូតពីមួយថ្ងៃទៅមួយថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃហើយខ្ញុំក៏អត់ដែរចាប់អារម្មណ៍ថាគាត់អីចឹងចាប់អារម្មណ៍ឲ្យខ្ញុំចឹងដែរមានដល់រហូតទៅដល់គាត់ប្រឡងឈរមាសទី1ហើយចិត្តចូលឈរមាសទី2តមដល់ចិត្តចូលឈរមាសទី2ហ្នឹងគាត់ក៏ប្រាប់ខ្ញុំគាត់ពេលហ្នឹងគាត់ហៅខ្ញុំតាល្អិតទេគាត់ថាបើបងស្រឡាញ់ហើយធំស្រឡាញ់បងគាត់សួរអញ្ចឹងណាហើយខ្ញុំក៏របៀបរៀងស្រឡាញ់កាំងដែរពេលហ្នឹងខ្ញុំអត់ដឹងមិនអីទេអស់គ្នាឲ្យតែលឺតែគេស្រឡាញ់ខ្ញុំរៀងកធាក់អញ្ចឹងខ្ញុំដើរកិច្ចកធាក់ហើយបើមិនអញ្ចឹងទេខ្ញុំជេរហ្មងខ្ញុំអត់ចូលចិត្តព្រោះថាអាពេលយើងនៅទូចក្មេងៗពេលគេស្រឡាញ់យើងញ៉ាយយើងនេះយើងមានអារម្មណ៍ថាដូចមិនអីរបៀបអញ្ចឹងណាហើយខ្ញុំក៏ពេលហ្នឹងខ្ញុំឆ្លើយភ្លាមហ្មងថាបើឯងចេះលេងអញ្ចឹងតែមែនតើខ្ញុំឈប់និយាយរហូតណាដល់ពេលខ្ញុំនិយាយថាតែមែនតើខ្ញុំឈប់និយាយរហូតណាតាំងពីថ្ងៃនោះមកគឺគាត់លេងនិយាយអាហ្នឹងរហូតដល់គាត់ប្រឡងឈរមាសទី2ថ្ងៃដែលគាត់ប្រឡងឈរមាសទី2ហ្នឹងគាត់ប្រឡងហើយហ្នឹងណាគាត់មកប្រាប់ខ្ញុំម្ដងទៀតគាត់នៅតែបរៀនខ្ញុំធម្មតាអញ្ចឹងប៉ុន្តែថ្ងៃហ្នឹងគាត់បរៀនហើយចប់ម៉ោងគាត់បរៀនហ្នឹងគាត់ប្រាប់ម្ដងទៀតគាត់ថាបងស្រឡាញ់ហែងមែនតើណាបងដឹងថាអត់តន់គ្រប់អាយុទេប៉ុន្តែយើងអត់ស្រឡាញ់គ្នារបៀបអីគាត់បញ្យល់ខ្ញុំបញ្យល់ហើយគាត់និយាយថាយើងអត់ស្រឡាញ់គ្នារបៀបធ្វើអីផ្ដេសផ្ដាស់ទេតែបងចង់ប្រាប់ថាបងស្រឡាញ់ហើយយើងអាចបន្តវាថាស្រឡាញ់គ្នាលេងតរហូតអញ្ចឹងណាខ្ញុំគាត់ថាខ្ញុំអត់បានគិតអីលើបងឯងផងខ្ញុំនិយាយស្មោះត្រង់ពេលហ្នឹងគឺខ្ញុំអត់បានគិតអីលើគាត់មែនហើយខ្ញុំនឹកឃើញទៀតមិនដែរហកណាគេរៀងស្អាតគ្រាន់បានហើយគេមិនស្រឡាញ់ហើយពេលហ្នឹងប្រាប់ចៃធំខ្ញុំទៀតថាគេស្រឡាញ់ខ្ញុំគេសារភាពស្រឡាញ់ខ្ញុំអញ្ចឹងណា
តពេលថ្ងៃហ្នឹងខ្ញុំបដិសេធមួយគាត់ខ្ញុំថាខ្ញុំអត់ស្រឡាញ់គាត់ទេខ្ញុំអត់ដែរគិតអត់ដែរអីទាំងអស់ព្រោះយើងនិយាយដូចតដែរថាខ្ញុំអត់ហ៊ានគិតដល់ពេលចឹងទៅខ្ញុំអត់ដឹងថាគាត់ខូចចិត្តមិនអីមិនឯងពូម៉ាគាត់ប្រាប់ខ្ញុំថាបងហ្នឹងខូចចិត្តគាត់និយាយប្រាប់គាត់អីចឹងណាហើយខ្ញុំក៏អត់ដឹងថាបងប្រុសហ្នឹងគាត់មានបញ្ហាមានជំងឺប្រចាំកាយរបស់គាត់ដែរហើយជំងឺរបស់គាត់ហ្នឹងវារៀងរបៀបថាពេលដែលយើងពិបាកចិត្តយើងដោនទៅរហូតហើយគាត់របៀបថាអត់ស្ទើរថែរក្សាសុខភាពខ្លួនឯងហើយក្នុងអំឡុងពេលហ្នឹងឮមើលថាគាត់ថាគាត់រៀងញ៉ាំស្រាញ៉ាំអីដែរចឹងណាហើយខ្ញុំអត់នឹកស្មានថាអូគាត់ស្រឡាញ់ខ្ញុំអីដល់ណាស់ដែរខ្ញុំអត់នឹកស្មានដល់ទេរហូតដល់ថ្ងៃដែលគាត់ឈឺដេកពេទ្យអ្នកនរថ្ងៃដែលគាត់ឈឺដេកពេទ្យហ្នឹងខ្ញុំទៅមើលគាត់បានម្ដងគាត់ថ្ងៃដែលគាត់ឈឺដេកពេទ្យហ្នឹងខ្ញុំទៅមើលគាត់ហើយគាត់និយាយថាគាត់ឈឺហ្នឹងមិនមែនមកពីខ្ញុំទេមកពីខ្លួនគាត់មានជំងឺស្រាប់ប៉ុន្តែពេលដែលយើងទៅមើលគាត់ហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំស្ដាយក្រោយបើសិនជាពេលហ្នឹងខ្ញុំដឹងថាគាត់ឈឺអញ្ចឹងខ្ញុំប្រហែលជាអាចនឹងប្រាប់គាត់ថាខ្ញុំព្រមស្រឡាញ់គាត់អីអញ្ចឹងណាប៉ុន្តែវាយឺតពេលឯងដោយសារតែគាត់ឈឺហ្នឹងអ្នកតែរបស់គាត់ប្រាប់ខ្ញុំដែរថាវាអត់អាចទៅជាវិញបានអីអញ្ចឹងណាព្រោះវាជាដំណាក់កាលមួយដល់ពេលហ្នឹងពួកយើងមើលក៏អាសាទៅមើលគាត់ចឹងប៉ុន្តែខ្ញុំអត់សូវបានទៅទេអ្នកអរដោយសារថាខ្ញុំរៀនថ្នាក់ផ្សេងពីបងហ្នឹងអញ្ចឹងមិត្តភក្តិគាត់ទៅខ្ញុំអត់សូវបានទៅព្រោះម៉ោងរៀនខុសគ្នាអញ្ចឹងណាដល់ពេលពួកម៉ាក់គាត់ខ្ញុំអត់ដឹងថាពួកម៉ាក់គាត់ស្រឡាញ់គាត់ខ្លាំងអីឬក៏មិនទេណាភាគច្រើនគឺគាត់មកនិយាយថាខ្ញុំលោគាត់ថាខ្ញុំហ្នឹងជាដើមហេតុធ្វើឲ្យពួកម៉ាក់គាត់ហ្នឹងឈឺធ្ងន់ព្រោះគាត់ប្រាប់ខ្ញុំដែរថាបងហ្នឹងបាក់ចិត្តហើយអាសាផឹកតាំងពីគាត់និយាយរឿងហ្នឹងខ្ញុំផ្សាយសែតមួយគាត់មកគឺគាត់អាសាផឹកហ្មងហើយអ្នកអស់គ្នាដឹងស្រាប់ហើយសិស្សទី12គាត់មិនមែនថាអាយុច្រើនខ្លាំងឲ្យយើងផឹករហូតបានទេណាហើយនៅមានជំងឺចឹងទៀតដល់ពេលថ្ងៃចុងក្រោយរបស់គាត់ក៏ខ្ញុំអត់បានទៅដែរខ្ញុំអត់បានទៅថ្ងៃដែលគាត់ស្លាប់ទេខ្ញុំទៅថ្ងៃបុណ្យ7ថ្ងៃព្រោះគាត់ហ្នឹងគេធ្វើបុណ្យ7ថ្ងៃនឹង100ថ្ងៃជាមួយគ្នាចឹងណាដល់ពេលថ្ងៃដែលខ្ញុំទៅហ្នឹងកិច្ចម៉ោងទៀតគ្រូរៀនប៉ុន្តែអត់ចូលរៀនទេពួកម៉ាវាថាថ្ងៃហ្នឹងថ្ងៃបុណ្យចុងក្រោយអីបើយើងអត់ទៅទៀតមានទៅបុណ្យគេរំលឹកខួប3ឆ្នាំម្ដងអីបាត់ហើយអញ្ចឹងពួកខ្ញុំងំទៀតទៅក៏លួចទៅដល់ពេលលួចទៅបច្ចៈទីផ្ទះរបស់គាត់នៅអូស័យភ្លេចបច្ចៈថាផ្ទះបងប្អូននៅណាផ្ទះគាត់នៅអូស័យដល់ពេលពួកខ្ញុំទៅហ្នឹងយើងទៅចូលបុណ្យអីធម្មតាហ្នឹងណាដល់ពេលយើងទៅចូលបុណ្យម៉ាក់របស់ខាងប្រុសហ្នឹងគាត់ម៉ាក់របស់បងប្រុសហ្នឹងគាត់និយាយថាញ៉ាំឲ្យច្រើនណាព្រោះអ្នកផ្ទះរបស់គាត់ទៅពីគិចចិនណាគេជំនឿថាពេលដែលយើងញ៉ាំច្រើនហ្នឹងវាបានទៅដល់អ្នកដែលស្លាប់នៅពេលដែលខ្ញុំអង្គុយញ៉ាំនៅហ្នឹងអត់តន់មានហេតុការណ៍អីកើតឡើងចំពោះខ្ញុំទេនៅពេលដែលខ្ញុំទៅអុជធូបហ្នឹងខ្ញុំនិយាយថាបើសិនជាបាយប្រាប់ខ្ញុំថាបាយមានជំងឺខ្ញុំប្រហែលជាអាចនឹងសាកនៅមួយបាយហើយខ្ញុំពិតជាវាថាខ្ញុំសុំទោសគាត់ប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំនៅតែខុសហើយខ្ញុំនៅតែយឺតពេលតទៅពេលខ្ញុំអុជធូបអុជអីហើយពួកខ្ញុំក៏មកអង្គុយកន្លែងដើមវិញរបៀបណាអ្នកនេះពេលដែលខ្ញុំទៅហ្នឹងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំខុសហើយខ្ញុំអត់សប្បាយចិត្តទេខ្ញុំមានអារម្មណ៍ថាខ្ញុំដូចមានវិបដិសារីនៅចំពោះខ្លួនឯងតែខ្ញុំស្រាប់តែពេលខ្ញុំកំពុងអង្គុយគិតហ្នឹងមានដូចរបៀបថាមានអ្នកដែលនៅចិត្តខ្ញុំហ្នឹងណាមានម្នាក់មកអង្គុយចិត្តខ្ញុំហ្នឹងគាត់ប្រាប់ខ្ញុំថាអូនឯងអត់ខុសទេបងអត់ទៅណាឆ្ងាយពីឯងទេចាំពេលណៃជួបរបៀបថាជួបអ្នកដែលល្អបានគាត់ទៅខ្ញុំនិយាយចេះគេណានិយាយជាមួយហាងមួយខ្ញុំនិយាយអញ្ចឹងណាហើយខ្ញុំក៏ហៅពួកម៉ាក់ខ្ញុំមួយទៀតវាទៅដួសវខ្ញុំសួរវាថាមិញហែងនៅអត់ហែងនិយាយអីអត់បាននិយាយអីហ៎ខ្ញុំក៏របៀបហើយធម្មតារបៀបថាចង់សាយតាមច្រឡំខ្លួនឯងមិនដឹងគិតរបៀបយើងនឹកសម័យថាយើងគិតតែឯងណាគិតលឺតែឯងណា
ដល់ពេលអង្គុយញ៉ាំបបរពេលហ្នឹងអង្គុយញ៉ាំបបរទៀតពេលញ៉ាំបបរហ្នឹងខ្ញុំអត់ចេះហូបជីទេខ្ញុំមិនចេះហូបជីបបរអត់ចេះហូបជីហើយខ្ញុំដួសជីចេញហើយខ្ញុំអង្គុយរបៀបខ្ញុំដួសហូបធម្មតាអញ្ចឹងស្រាប់តែលឺអោនមកខ្សឹបសលេងហ្នឹងគឺសលេងគាត់ហ្មងអ្នកនរខ្ញុំអត់ច្រឡំទេដោយសារអីខ្ញុំរៀនមួយគាត់ខ្ញុំរៀនតាំងពីខ្ញុំទៅចូលទី11រហូតខ្ញុំរៀនមួយគាត់រហូតដល់ថ្ងៃដែលគាត់ឈឺធ្ងន់ហ្នឹងបាទខ្ញុំជប់អញ្ចឹងខ្ញុំចាំសលេងគាត់គឺតំណឹងមកគាត់ថាញ៉ាំឲ្យច្រើនណាឆាប់ធំអាពាក្យហ្នឹងគឺខ្ញុំលឺសឹងរាល់ថ្ងៃហ្មងខ្ញុំលឺរាល់ថ្ងៃគាត់ថាខ្ញុំញ៉ាំឲ្យច្រើនឆាប់ធំហើយដល់ពេលថ្ងៃដែលខ្ញុំទៅបនគាត់ហ្នឹងណាពេលដែលគាត់អោនមកនិយាយថាញ៉ាំឲ្យច្រើនណាឆាប់ធំខ្ញុំភ្ញាក់ហ្មងខ្ញុំភ្ញាក់ហើយខ្ញុំងាកហ្មងរបៀបថាអាពេលហ្នឹងគឺយើងងាកហ្នឹងគឺយើងគិតថាគាត់ហ្នឹងមកយើងងាកឲ្យឃើញគាត់ប៉ុន្តែពេលហ្នឹងគឺអត់មានឃើញគាត់ទេគឺឮតែសំឡេងគាត់ហើយខ្ញុំពេលដែលខ្ញុំងាកទៅអត់ឃើញមនុស្សហ្នឹងខ្ញុំគិតទៀតអញសង្ស័យអញនឹកពូអញនឹកបងនឹងពេករហូតដល់ឈួតខ្លួនឯងតែបានឮសំឡេងគេរហូតដំបូងឮម្ដងក្រោយមកឮទៀតខ្ញុំក៏ធ្វើធម្មតាទៀតហើយពួកម៉ាក់ខ្ញុំវាចេះឆ្ងល់រហូតវាថាបានខ្ញុំហ្នឹងចេះតែងាកឲ្យរវាសួរខ្ញុំរហូតហើយដល់ពេលហ្នឹងខ្ញុំក៏ដាច់ចិត្តប្រាប់វាថាអញឮសលេងបងហ្នឹងហ្មងប្រាប់វាអញ្ចឹងណាហើយវាក៏ថាមិនមែនតែហើយអញឮដែរហ្នឹងវាថាតែពេលដែលវាឮហ្នឹងវាឮនៅពេលដែលវាទៅបន្ទប់ទឹកហ្នឹងវាអត់ដឹងនិយាយទៅផ្ទះបងហ្នឹងគាត់ប្រើអាបន្ទប់ទឹកគេបាញ់គេចុចបាញ់ប៉ុន្តែមិនចុចបាញ់អាហ្នឹងជឿចុចឲ្យទឹកទៅតែអាទឹកហ្នឹងវាអត់មានទេបន្ទប់ហ្នឹងវាអត់មានអាទឹកហ្នឹងទេភាគច្រើនគាត់ដងចាក់ដល់ពេលវាចុចឲ្យចុចទៅទឹកមានតែអត់ទៅចុចអត់ទៅចឹងគេលឺសលេងគេស្រែកគេប្រាប់វាហ្មងវាថាសលេងហ្នឹងគឺសលេងបងច្បាស់ហ្មងបន្ទប់ហ្នឹងខូចហើយគាត់និយាយថាអាទឹកហ្នឹងខូចហើយគាត់និយាយចឹងហ្មងដល់ពេលឲ្យវាលឺចឹងវាធ្វើធម្មតាប៉ុន្តែសលេងហ្នឹងគឺសលេងបងហ្នឹងប៉ុន្តែវាគិតថាចេះប្រហែលជាមិនមែនបងហ្នឹងឯងគីឡូសាច់ញាតិគេព្រោះធម្មតាសាច់ញាតិវាអាចទៅសលេងដូចគ្នាចឹងណាដល់ពេលចឹងទៅវាក៏ចេញមកធ្វើធម្មតាដល់ពេលខ្ញុំប្រាប់វាចឹងបានវានិយាយថាអញលឺដែរតែលឺគាត់មកប្រាប់ចឹងអញ្ចឹងដូចយើងធ្លាប់និយាយពីវីដេអូមុនអញ្ចឹងថាធម្មតាមនុស្សតែ7ហើយមិនដឹងថាខ្លួនឯងស្លាប់អីចឹងហើយមកអញ្ចឹងប្រហែលជាគាត់អាចនឹងដឹងខ្លួនឯងស្លាប់ហើយគាត់មកអីចឹងណាហើយខ្ញុំមិនជួបតែម្ដងហ្នឹងឯងយើងកាត់អាថ្ងៃដែលពេលខ្ញុំទៅបុណ្យហ្នឹងខ្ញុំកាត់អាហ្នឹងចេញយើងបញ្ចប់ត្រឹមហ្នឹងខ្ញុំមកផ្ទះវិញពេលដែលថ្ងៃដែលខ្ញុំមកផ្ទះវិញហ្នឹងខ្ញុំដេកយល់សពទៀតទាំងអស់គ្នាយល់សពហ្នឹងគឺដូចនឹងអាសលេងដែលខ្ញុំលឺនៅក្នុងបុណ្យសពហ្នឹងចឹងគាត់មកប្រាប់ខ្ញុំឃើញគាត់មកប្រាប់ខ្ញុំថាបងរងចាំមនុស្សល្អមកនៅក្បែរណៃបានបងទៅចាប់ជាតិគាត់និយាយចឹងខ្ញុំពេលហ្នឹងខ្ញុំចង់ប្រាប់គាត់ថាចេះមិនបាច់ចាំខ្ញុំទេទៅបាច់ចាំនៅក្បែរខ្ញុំមិនបាច់នៅថែខ្ញុំអីទេប៉ុន្តែពេលដែលខ្ញុំចង់និយាយហ្នឹងគឺខ្ញុំហាមាត់ខ្ញុំនិយាយអីអត់ចាញ់ទេអ្នកនរគ្នាដល់ពេលដែលគាត់មកអញ្ចឹងស្រាប់តខ្ញុំចង់និយាយគឺបាត់គាត់ពីយល់សពយើងហើយដល់ពេលខ្ញុំភ្ញាក់ឡើងខ្ញុំនៅតែមានអារម្មណ៍ថាគាត់អត់ទៅណាគាត់នៅតែម្ដុំខ្ញុំអញ្ចឹងណានៅតែម្ដុំខ្ញុំរហូតនិយាយទៅដល់ពេលខ្ញុំចូលរៀនទី12ខ្ញុំនិយាយថាពេលដែលយើងទៅវត្តទៅអីចឹងយើងចេះធ្វើបន់ទិសសល់ឲ្យគាត់ចឹងណាតែចេះតែមានអារម្មណ៍ថាមានគេនៅក្បែរយើងនៅចិត្តយើងវាថាមានអារម្មណ៍ថាគាត់នឹងនៅតែនៅចិត្តខ្ញុំហើយខ្ញុំអាសាយល់សពឃើញគាត់រហូតអ្នកនរគ្នាពីវាថាថ្ងៃខ្ញុំចាំបានថាថ្ងៃប្រឡងឈុំនេះទី1ហ្នឹងខ្ញុំយល់សពឃើញគាត់ឲ្យលេខប្រឡងណានៅអាថ្ងៃហ្នឹងមានកដាស់ពេលដែលខ្ញុំយល់សពហ្នឹងគឺមានកដាស់មានអីមានលេខមកហ្នឹងមកកណិតមានលេខមានអីចឹងហើយខ្ញុំចាំបានលេខហ្នឹង6ខ្ទង់អ្នកនរគ្នា6ខ្ទង់ហ្នឹងមានលេខដូចជាលេខ6លេខ8ខ្ញុំភ្លេចអាមុខបាត់ហើយខ្ញុំចាំតែអាក្រោយហ្នឹងឯងព្រោះវាយូរដែរដល់ថ្ងៃខ្ញុំចូលប្រឡងខ្ញុំឃើញលេខហ្នឹងមែនអ្នកនរគ្នាខ្ញុំឃើញលេខហ្នឹងហើយលំហាត់ហ្នឹងខ្ញុំអត់ចេះទេខ្ញុំគូសព្រាវហ្នឹងគឺខ្ញុំចាំលេខហ្នឹងខ្ញុំគូសអាហ្នឹងហើយវាអាចនិយាយបានថា
ប្រហែលជាគាត់មកប្រាប់ខ្ញុំថាលំហាត់ហ្នឹងមិនអីមិនចឹងណាប៉ុន្តែខ្ញុំវាអត់ចាំខ្លួនឯងចឹងខ្ញុំចាំបានតែប៉ុណ្្នឹងចឹងខ្ញុំធីកតែហ្នឹងមួយដល់ពេលខ្ញុំធីកអាហ្នឹងវាត្រូវមែនហើយខ្ញុំអត់ដឹងអ្នកអស់គ្នាជឿរឿងហ្នឹងឬក៏អត់អីប៉ុន្តែនេះគឺជាអីដែលខ្ញុំជួបខ្លួនឯងផ្ទាល់មានប្រតិទិនមានអីអស់គឺខ្ញុំជួបខ្លួនឯងហ្មងហើយលំហាត់ដែលខ្ញុំគ្រីសហ្នឹងលេខដែលខ្ញុំគ្រីសហ្នឹងគឺត្រូវហ្មងអ្នកអស់គ្នាត្រូវទាំងដែលខ្ញុំអត់ចេះធ្វើទេលេខហ្នឹងគឺខ្ញុំអត់ចេះធ្វើមួយខ្ញុំអត់ដឹងធ្វើមួយទេខ្ញុំនិយាយទៅគឺដូចគេនិយាយថាបោះបិចចាក់ប៉ុន្តែហ្នឹងមិនមែនបោះបិចចាក់ឯងគឺឃើញនៅក្នុងយល់សពហ្នឹងក៏ខ្ញុំគ្រាអាហ្នឹងតាមយល់សពខ្ញុំគឺថាគាត់ប្រហែលជាមកប្រាប់ខ្ញុំអីចឹងណារហូតដល់យើងបន្តទៅមុខទៀតនៅពេលដែលខ្ញុំរៀនទី12ហ្នឹងមានអ្នកគេស្រឡាញ់ខ្ញុំដែរគាត់នៅវត្តចិត្តវាគាត់នៅក្នុងវត្តដែរនៅគាត់ចិត្តខ្ញុំដែរអញ្ចឹងណាមានគេញ៉ាយវាគេស្រឡាញ់គេនិយាយអីចឹងប៉ុន្តែបងហ្នឹងមើលទៅគាត់មិនរើសខ្វក់ឯងតែនៅវាថារបៀបដូចចែកអ្នកនរពេលដែលខ្ញុំនិយាយគ្នាមួយបងហ្នឹងក៏ខ្ញុំអត់មានអារម្មណ៍ថាខ្ញុំស្រឡាញ់គាត់អីធ្ងន់ធ្ងរអីណាស់ដែរប៉ុន្តែពេលដែលក្នុងអំឡុងពេលដែលខ្ញុំនិយាយជាមួយគាត់លេងអីអស់ហ្នឹងខ្ញុំវាសពទៀតវាសពហ្នឹងគេមកប្រាប់ខ្ញុំថាបងហ្នឹងមិនមែនគូខ្ញុំទេគេប្រាប់ខ្ញុំអញ្ចឹងហ្មងមិនមែនគូហើយទេខំរៀនគេប្រាប់ខ្ញុំតែប៉ុណ្្នឹងឯងហើយសលេងហ្នឹងគឺសលេងបងមួយដែលគាត់ស្លាប់ទៅហ្នឹងហ្មងខ្ញុំក៏គិតថាគាត់ប្រាប់ខ្ញុំថាគាត់ទៅណាចាំខ្ញុំជួបមនុស្សល្អមិនគាត់ទៅអញ្ចឹងខ្ញុំគិតថាគាត់ប្រហែលជានៅជាមួយខ្ញុំរហូតមែននៅរហូតដល់ពេលខ្ញុំលឺអញ្ចឹងហើយខ្ញុំក៏អត់មានទៅគិតអីញ៉ៃទេដែលខ្ញុំអត់សូវជាខ្វល់ខ្វាយជាមួយបងនឹងឲ្យបងទៅណាទៅអត់ខ្វល់ហ្មងពោះខ្ញុំអត់ដឹងថាខ្ញុំជឿគាត់ខុសឬក៏ត្រូវណាប៉ុន្តែពេលដែលគាត់មកប្រាប់ខ្ញុំអញ្ចឹងខ្ញុំគ្រាន់តែមានអារម្មណ៍ថាគេចង់ឲ្យយើងល្អបានគេប្រាប់យើងគេនៅក្បែរយើងអញ្ចឹងណាហើយអីដែលខ្ញុំធ្វើតាមគាត់ហ្នឹងគឺខ្ញុំគ្រាន់តែចង់បំពេញនៅអីដែលខ្ញុំមានអារម្មណ៍ថាខ្លួនឯងវាមានវិបដិសារីពីកន្លងទៅអញ្ចឹងណាហើយពេលដែលខ្ញុំទៅវត្តខ្ញុំតែងតែទិកសលគាត់ឲ្យខ្ញុំតែងតែនិយាយថាអត់ចង់ឲ្យគាត់នៅចិត្តខ្ញុំអីខ្វល់ខ្វាយពីខ្ញុំចង់ឲ្យគាត់ទៅចាប់ជាទេអញ្ចឹងណាពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែវាចេះតែកន្លងទៅរហូតប៉ុន្តែឲ្យតែខ្ញុំជួបអ្នកថ្មីឲ្យតែម្នាក់ហ្នឹងរៀងមានអារម្មណ៍ឬក៏ចារអារម្មណ៍អីមួយខ្ញុំទេប្រាប់ខ្ញុំយប់បន្ទាប់គឺខ្ញុំតែដេកសពបើថាម្នាក់ហ្នឹងល្អគាត់ប្រាប់ល្អម្នាក់ហ្នឹងអត់ល្អឬក៏មិនមែនគូយើងអីអញ្ចឹងគឺគាត់ប្រាប់ខ្ញុំហ្មងថាមិនមែនគូខ្ញុំទេខ្ញុំមិនអាចទុកចិត្តម្នាក់ហ្នឹងបានទេរហូតដល់ខ្ញុំរៀនតម្ដងខ្ញុំរៀនសកលហ្នឹងហើយខ្ញុំរៀនសកលហ្នឹងខ្ញុំជួបបងប្អូនម្នាក់ប៉ុន្តែគាត់អត់រៀនមួយខ្ញុំគាត់រៀនវេនយប់ហ្នឹងគាត់ស្គាល់ពួកម៉ាក់ខ្ញុំរៀនថ្នាក់មួយគ្នានៅវេនព្រឹកហើយគាត់និយាយទៅគាត់របៀបថាចេះគាត់ចង់បានសង្សារប៉ុន្តែមិនជាអនាគតរបស់គាត់អីក៏គាត់ទៅយកលេងអញ្ចឹងណាបងហ្នឹងទៅពួកម៉ាក់របស់គាត់ហ្នឹងក៏ណែនាំខ្ញុំឲ្យស្គាល់បងមួយរៀនយប់ហ្នឹងនៅពេលដែលខ្ញុំស្គាល់គាត់គិតទៅក្នុងចិត្តគិតអីយ៉ាម្នាក់នេះដូចសង្ហាឃើញគេអញ្ចឹងប៉ុន្តែមានអារម្មណ៍ថាវាមិនតែស្លាញ់អញទេវាសង្ហាដែរយើងគិតអញ្ចឹងណាតបពីជួបម្នាក់ប្រុសនឹងហើយយប់ឡើងខ្ញុំដេកយល់សពទៀតខ្ញុំដេកយល់សពទេប្រាប់ខ្ញុំហ្មងគាត់ថាម្នាក់ហ្នឹងអត់ល្អសោះហ្មងគឺអត់ល្អខ្ញុំអត់ជឿទេលើកហ្នឹងខ្ញុំអត់ជឿគាត់ទេខ្ញុំអត់ជឿហ្មងខ្ញុំទៅជួបម្នាក់ប្រុសក្នុងធម្មតាប៉ុន្តែពិតជាអត់ល្អមែនដៃអ៊ឹងមឹកកវាហ្មងទៅគ្នាច្រើនណាមិនទៅតែ2នាក់ឯងទៅ6នាក់ស្រី4ប្រុស2ប៉ុន្តែដៃគាត់គឺរវាហ្មងអង្គុយគឺវឹបរត់តែអញ្ចឹងណាយើងមានអារម្មណ៍អានេះចង់ស៊ីអានត្មងវាអត់ខ្វល់យើងដើរកើតមិនកើតទេសំខាន់វាចង់ស៊ីយើងហ្មងអាហ្នឹងដល់ពេលយើងឃើញអញ្ចឹងអាល្អរបស់គេមែនតាំងពីហ្នឹងមកគឺគាត់6យើងដើរលេង2នាក់អីចឹងអត់ទៅជាមួយសោះអត់ដែរទៅអត់ដែរខ្វល់ដែរតាក់តងឈប់តាក់តងណាស់ពីហ្នឹងមករហូតដល់ពេលដែលខ្ញុំជួបតាក់ពេលដែលជួបបងតាក់ហ្នឹងពេលហ្នឹងបងតាក់ប្រាប់ថាស្រឡាញ់ឯងឆាតញ៉ាយឆាតអីចឹងណា
ឆាតថ្ងៃឆាតអីចឹងទៅស្រាប់តែយល់សពថ្ងៃហ្នឹងយល់សពមែនគាត់ថាម្នាក់ហ្នឹងគ្រាន់បើម្នាក់ហ្នឹងល្អតាពេលនៅក្នុងយល់សពគ្រាន់ដងខ្ញុំមិនដែរតមួយគាត់តន់គឺបាត់ហ្មងប៉ុន្តែយប់ហ្នឹងខ្ញុំយល់សពឃើញហ្នឹងគឺខ្ញុំតមួយគាត់បានថាបើសិនជាគេល្អបាញ់ទៅឆាប់ជាទៅខ្ញុំប្រាប់គាត់ចឹងថាបាញ់នៅក្បែរទៀតទេខ្ញុំធំអីខ្ញុំអាចដឹងថាអ្នកណាល្អអ្នកណាអាក្រក់ប៉ុន្តែពេលហ្នឹងគឺអត់មានឃើញមនុស្សទេរបៀបថាខ្ញុំឮតែសលេងតែខ្ញុំអត់ដែរឃើញមុខគាត់ឬក៏ឈរអីនៅក្នុងយល់សពហ្នឹងទេហើយតាំងពេលខ្ញុំនិយាយចឹងមករបៀបថាបាត់លែងឮសលេងលែងអីចឹងទៅតាំងពីពេលដែលខ្ញុំជួបបងតាក់ហ្នឹងគឺលែងឃើញគាត់ហ្មងអ្នកនេះលែងយល់សពលែងអីទាំងអស់គឺលែងឃើញគាត់ហ្មងអញ្ចឹងខ្ញុំគិតថាប្រហែលជាគាត់ទៅចាប់ជាតិបាត់មែនហើយវាថាគាត់គិតថាបងតាក់ហ្នឹងអាចមើលថែយើងបានមិនឬក៏គាត់ស្ដាប់តាមយើងថាឥឡូវយើងធំអីមិនឬក៏បងតាក់ហ្នឹងល្អមែនឬមិនខ្ញុំអត់ដឹងទេណាប៉ុន្តែតាំងពីខ្ញុំជួបបងតាក់ហ្នឹងមកគឺខ្ញុំអត់ដែរឃើញបងនឹងទៀតទេអត់ដែរឃើញមកតែបើសួរខ្ញុំថាខ្ញុំនៅមានវិបដិសេរីអត់នៅតែគិតថាបើពេលហ្នឹងខ្ញុំអត់ប្រកែកគាត់ប្រហែលជាអត់តន់ទៅលឿនដល់ថ្នាក់ហ្នឹងគាត់អត់ចាំបាច់ប្រវាក់ចិត្តឬក៏និយាយទៅយើងនៅបានឃើញមុខគ្នាយូរជាងហ្នឹងអីចឹងណាតែវាក៏ឡងហួសទៅហើយយើងក៏អត់ដឹងថាធ្វើមិនដែលអាចត្រឡប់ក្រោយបានចឹងណាអញ្ចឹងគឺខ្ញុំវាមានតែប៉ុណ្្នឹងឯងចប់តោះឥឡូវយើងចូលមកដល់សាច់រឿងទី3ដែលសាច់រឿងទី3ហ្នឹងមិនមែនជាសាច់រឿងរបស់ខ្ញុំទេគឺជាសាច់រឿងរបស់មិត្តភ័ក្តិរបស់ខ្ញុំដែលកាលហ្នឹងគាត់នៅពីក្មេងអាយុខ្ទង់ដូចជា8 9ឆ្នាំកាលហ្នឹងគាត់នៅខេត្តស្វាយរៀងហើយរបៀបថាធម្មតាយើងនៅពីក្មេងយើងនៅខេត្តអីអញ្ចឹងអត់ពាន់មានសាលាអីធំធៅទេពេលដែលទៅរៀនពីសាលារដ្ឋហើយអញ្ចឹងម៉ែអីហ្នឹងប៉ាពុកអីហ្នឹងគាត់តែងតែឲ្យទៅវត្តទៅរៀនមួយលោកទៅសិក្សាពីពធមួយលោកមួយប្រសង់អីបន្ថែមអញ្ចឹងណាអញ្ចឹងទៅគាត់ក៏ទៅវត្តស្នាក់អាស្រ័យហ្នឹងពេលខ្លះក៏សម្រាប់នៅជាមួយលោកពេលយប់អីហ្នឹងទៅពេលខ្លះក៏មកផ្ទះវិញហើយលោកចេះតែបរៀនមានធម៌មានកខកបរៀនពីអាថ្នាក់ក្មេងៗដែលយើងចាប់ដើមហ្នឹងណាដើម្បីបដិគណិតទៅដល់ឧបសគ្គអីដែលទៅរៀនជាមួយលោកអីចឹងទៅស្រាប់ដល់ពេលហ្នឹងទៅដល់ថ្ងៃមួយអត់ដឹងមកទេគាត់គេងនៅផ្ទះពេលថ្ងៃគាត់គេងនៅផ្ទះពេលថ្ងៃហើយធម្មតាផ្ទះយើងនៅខេត្តអីក៏ដោយតែមានតសកឡោងហើយតសកឡោងហើយនឹងអាឈើធ្នឹមហ្នឹងហើយឈើធ្នឹមទាំងអស់គ្នាអាធ្នឹមឈើគេប៉ុននេះហើយភាគច្រើនឈើធ្នឹមហ្នឹងគឺគេដាក់ពីធ្នឹមគ្នាអញ្ចេះដើម្បីត្រដំបូលស័ង្កសីរបស់យើងហ្នឹងកុំឲ្យវាបាក់ធម្មតានៅផ្ទះយើងនៅស្រុកអីហ្នឹងតែងតែមានតសកឡោងហើយនឹងធ្នឹមផ្ទះហើយធ្នឹមផ្ទះរបស់យើងហ្នឹងគេអត់តែដាក់មួយទេគេដាក់ពីរដើម្បីត្រទម្ងន់ដំបូលផ្ទះដើម្បីកុំឲ្យវាបាក់អីចឹងមកណាហើយក្តារធ្នឹមគេហ្នឹងប៉ុននេះគេដាក់ពីរសងខាងអញ្ចឹងទៅដល់ថ្ងៃហ្នឹងគាត់គេងនៅក្រោមតសកឡោងហ្នឹងហើយនៅខាងលើធ្នឹមផ្ទះនៅក្តារខ្លួនហ្នឹងទៅស្រាប់ដល់ពេលហ្នឹងទៅគាត់ប្រាប់ខ្ញុំថាពេលដែលគាត់បើកភ្នែកឡើងទៅគាត់ឃើញមនុស្សស្រីម្នាក់អង្គុយយល់ជើងធ្នឹមហ្នឹងហើយដូចយើងតែឃើញរឿងខ្មោចគេថតអង្គុយយល់ជើងនៅធ្នឹមអញ្ចឹងណាហើយសក់វែងឡាយស្លៀកពាក់ឈៀងអាសពុតយើងពីជំនាន់មុននឹងឯងហើយដៃកាន់កបិតមួយថាយល់ជើងនោះគឺបើកភ្នែកមកគាត់ឡើងកឡោតហើយមនុស្សយើងធម្មតាយើងដេកពេលយើងភ្ញាក់ភ្នែកយើងមិនឡើងលើអញ្ចឹងហើយខ្មោចហ្នឹងវាអង្គុយនៅលើធ្នឹមហ្នឹងរបៀបវាមើលមកយើងហើយវាយល់ជើងហើយវាកាន់កបិតនៅដៃអញ្ចឹងណាគាត់ក៏ភ្ញាក់ឡើងស្រែកវ៉ាខ្មោចអញ្ចឹងណាខ្មោចរត់ទៅរកម៉ែរកឪទៅដំបូងគឺឃើញម៉ែឪទេបន្ទាប់ពីរត់ទៅចិត្តរត់ទៅអីហើយហ្នឹងបានមកស្ទុះគាត់ឃើញម៉ែឪហ្នឹងគឺជាខ្មោចស្រីហ្នឹងហ្មងគឺឃើញម្នាក់ខ្មោចដែលយល់ជើងនៅខាងលើហ្នឹងជាពួកគាត់ហ្មងចុះគាត់ទាញកបិតមកគាត់ដេញកាប់មនុស្សមែនតើណាទាំងអស់គ្នាអត់មានដឹងថាម្នាក់ហ្នឹងជាខ្មោចឬក៏អ្នកណាគាត់ងាកទៅណាមនុស្សណាដែលមកចាប់គាត់មកស្រែក
sẽ xua hay mệt hơi dương sầm máy ấy tê cũng ao phong chất cũng nứt dương tơ tam vì cho nó tận tay nơi tờ quạt ọt đạp ấy quạt khơi nã kế quạt khơi màuอย่างđại chẳng quạt tiền ta cặp cây hộp khỉ nghĩa từ nào khơi nghĩa từ nào khơi quạt đánh cặp cây hộp khỉ tớ có cây chặt tình này giờ từ vọt phủ thòm ở đây mê nhà dụ cùng 7 năm vì admin cái làng ấy khăn bây từ tục tôm mình được chắc để chặt năng ngày chấm về để kê chặt đáy chặt trường cho từ quạt nó xong bây là khơi lô á có khơi màu như này cứ quạt đánh cặp cục kia quạt đánh cặp cục kia món hay từ to bì đánh cặp nâng hay ở đăng thăm mà chứ còn slot có slot bắt đất nhẹ đăng luôn lắm còn vì admin ấy tiết khơi mình được toàn đa hay lốt có phèo tha màu thơ ở dương khơi nhỉ xe nó cứ chỉ màu ở dương thơ là bị cặp ấy dương từ hay hướng nó vì mình tập năng tề cháu trong tỏ là to đo hướng nhau mà đó to bị chọc được ô nhóm nó hướng đến gì pi kê hướng tí bua này lấy cho là hướng nhau mà đâu nhóm vậy vì luôn ấy bên năng nhóm về hiện nhỏ vì stress vì ta dương ọt lôi hong ấy phong đừng gặp thơ ca như ấy cho thòm đá nhỏ như dương chỉ riêng bị cá được bây giờ đã bị lại ní có cho đã lại nó có làm việc ha mình ọt cho bên nào như cái khơi cv dương hay cái hai dương tôi sừng phía phục cho còn lại nè ta được cái khơi tận nào dương cầm vẽ cứ cái ọt do một này ọt hiện trắng dương mẹ rồng tha hiện không hiền mà ọt lôi mai mà còn nó hình đằng thơ ca ấy đằng hồ ấy á stress lăng một của bạn không luôn một người ta ca để dương không răng riêng đó cứ dương còn lại tha về anh chọc tới cái chụp mừng gì anh miền ca như thế tay dương anh được smart ha sống cùng mùi nấng cái ở tại tôi square dương bà này cái con là vì thế cái lớp tắc chất đó riêng nó tận tay riêng hai việc đăng thơ ấy này được về cho dương vì stress hay sad chẳng nhom mỗi cụ mạng nhau nó vì trẻ lượng tắc chất dương đây ha ơi ở đây thì friend răng tiệt chẳng có đặc nề đà lì nhá theo phụ mạng nhóm vi hô spin trồi cho bà tới hai lô lên của muối gì lô lên pa lấy nó dùng click bắt em đằng lô lên của muối đằng lô lên pa lấy theo bây giờ chưa còn nó nên chi tới lên lại spin đằng giống á tập pe chi tới vậy tới pen hơn cứ vậy rùm tới nhóm cứ ở đây đi vùng nó sẽ lặp luôn đây nè này ớt trăm mỏng của clay slap tờ à được về chứ nhưng mà đây nó khơi hảo nhưng thử từ luôn tất sẽ lặp luôn ấy tê còn là tha dương tại đó nhưng trong sốt vô trò ca đồng hai khui chứ á nhóm còn tay cho năm đi chụp cho nó spin thôi chứ bà nó mưa ấy chân từ hết phụ mạng nhóm nó vì tha hải trăm anh đừng anh từ hồ tinh tập thật nhóm có trăm viên mình để ai được lời spin nằng trăm viên tập tinh tập nó thật nó đi chứ á đợt về nhưng ớt mưa thồn pe nó như mẹ rồng ha lột lỡ anh mà lột tới chắc rồi pe để pe không cắt cho từ đó lại nhưng ớt cho khổ mẹ nè nhưng ớt cho khổ nó từ bốn đôi nhung gì phải đam tới từ bốn lái cứ nhung họ đi vùng nông ta lột tắc sập luôn xây tê nhưng còn là tới đầm bay đầm hai khu đầm bay ở luôn ai đang vì hiện fresh mà vinh chẳng á nhưng đập pe nhung chôm này ai nó nhung chôm mưa sẽ làm mưa tắc mưa ấy chẳng ta hay cực trời nhẹ lột tắc mấy bạn để lốt nó vì ở khai chơi ở khai mua ấy đến cú hết nè cực nông sạch trắng đập pe che ta sờ lăng tới xếp từ nước khơi nhà hướng của bạn chất bóc luôn ai từ biểu thế thơ đi gồm cao thơ nu gồm cao ớt ban cay chứ xếp tao đi ấy tiền dùng vụt ở dùng trong lốt á nè đi pe nó nhung trong lốt mình nhung hồ phải lọt thơ mấy cho dương lại về hủi vì hiện của dương hồ phải lọt thang thơ mấy trôi tới lột đi trong lột đợt pe nhung sẽ lăng cho từ dù giá sẽ lăng tới xẹp ta khôi miên mình được khổ mà nè khổ nó cho bị khổ má cho bị cái này spin nó mình chẳng là pe dương cho dương sẽ lăng cho trẻ với miên cô cứ spin tay mưa ắt khơi thông mì vì buổi mưa ắt khơi cho ba và tay khơi ô muối nó cho nó lại nó cho nhom trăng màu cho hết bóc nó thông lại nhom nhẹ mong chuẩn vì nào cái thì cho bên nó là bởi ra đô tới kia mình kịch lôi
ខ្ញុំក៏គិតថាប្រហែលជាគេអ្នកយាមស្ពានចាំស្ពាននេះអញ្ចឹងណាប៉ុន្តែមុខមាត់គាត់អត់ស្លេកប៉ុំស្លេកហ្មងហើយស្លៀកពាក់គាត់ស្លៀកខោកណាត់ធម្មតាអាវយឺតបកង់គាត់ច្អល់ខ្ញុំឲ្យបោកភ្នែកធំហ្មងខ្ញុំរបៀបគ្រាន់តែគេបោកភ្នែកធំច្អល់មករបៀបដូចខួរក្បាលយើងវិញ្ញាណយើងភ្ញាក់វុបមកចុំមិនអញចង់ដូនទេវាយើងគិតរបៀបថាយើងស្វាងលែងចង់លោតដល់ពេលខ្ញុំអើទៅម្ដងទៀតរហមើលទៀតតាណាបាត់ហើយអត់ឃើញតែពេលហ្នឹងអត់នឹកឃើញថាអូខ្មោចអីទេអត់មាននឹកឃើញសោះនឹកឃើញតែគេរកថាពូហ្នឹងគាត់ស្លៀកពាក់ស៊ីវិលចាំចាប់អ្នកលោតទឹកអីចឹងណាក៏ឈរធម្មតាទៀតឈរហើយធម្មតាចេះតែមើលឆ្វេងស្ដាំមើលទៅខ្ញុំងាកទៅចលែងគៀនច្រាំងបងទៅច្រាំងទលេងាកទៅអាចច្រាំងទលេហ្នឹងស្រាប់តែឃើញមនុស្សស្រីម្ដងស្លៀកពាក់អាវពណ៌សចេះអាវយឺតសតែសក់គាត់របៀបអត់មានចងអត់មានអីតម្លាក់ធម្មតាហើយមានអារម្មណ៍ថាសពុតគាត់អីហ្នឹងអត់ស្អាតទេរបៀបដូចកខិចនៅឃើញសង្ស័យអ៊ីអ្នកគាត់នៅស្ពានហ្នឹងអញ្ចឹងណាយើងមើលទៅគាត់ចឹងគាត់ស្រឡឹងមើលមកយើងរបៀបមើលហើយលឺសលេងល្វើយកុំលោតតាជាអាអញ្ចឹងកុំលោតតាជាអាឯងដូចតាជាអាស្រាប់តែអូយស្លឺក្បាលឡងទៅថាអាសលេងនឹងមកហើយមានអារម្មណ៍ថាតិចស្រុបមកចិត្តយើងហ្មងមានអារម្មណ៍ថាយើងឃើញគាត់នៅក្រោមប៉ុន្តែរបៀបដូចគាត់ដកអីមួយទៀតមកចិត្តយើងអញ្ចឹងគាត់ប្រាប់យើងថាកុំលោតតាជាណាតាជាអាគាត់ទៅលឺតាជាក្បាលខ្ញុំចេះហិចហើយខ្ញុំចង់ហ្មងអត់មានអារម្មណ៍ថាអូអញចង់លោតឬក៏អីទៀតទេឈប់ចង់លោតមកឲ្យពួកម៉ាក់ខ្ញុំវាទំមមកដល់កន្លែងហ្នឹងវាស្ទះអ្នកអស់គ្នាបញ្ជាក់ខ្ញុំនិយាយរៀងវែងហ្នឹងដោយសារតែពួកម៉ាក់ខ្ញុំវាស្ទះដល់ពេលវាមកដល់វាកេះខ្ញុំចេះហេនោះឯងទៅភ្ញាក់ស្មានតែខ្មោចតាមពិតពួកម៉ាក់ខ្លួនឯងទេហេក៏ប្រាប់វាថាអញឃើញអីចឹងណាវាថាអូនៅកន្លែងហ្នឹងធ្លាប់ឃើញបងស្រីចរូនមួយវាហ្នឹងណាពេលហ្នឹងឆ្លោះមួយប្តីគាត់អីហ្នឹងមករលោតហ្នឹងក៏ឃើញដែរឃើញពូនឹងដើមប៉ុន្តែអត់ដឹងថាមុខដូចឯងឃើញអត់ទេណាប៉ុន្តែវាប្រាប់ថាអ្នកដែលដំបងដែលខ្ញុំថាស្រឡំខ្ញុំឲ្យច្អល់ហ្នឹងណាបងចដូនមួយវាហ្នឹងឃើញដែរស្លៀកពាក់ដូចគ្នាអញ្ចឹងហ៎អញ្ចឹងបានន័យថាពូហ្នឹងប្រហែលជាមិនមែនអ្នកយាមស្អីនៅក្រោមហ្នឹងទេប្រហែលជាតែវាគាត់ដូចយើងអត់តន់អស់អាយុឬក៏មិនអីចឹងគេមកប្រាប់គេមកដាស់សតិយើងកុំឲ្យយើងលោតអីអញ្ចឹងក៏ថាបានដែរណាដល់ពេលអញ្ចឹងទៅវាថាអញ្ចឹងអញឈប់នាំហែងមកទៅនឹងទៀតហើយពេលហ្នឹងដូចបញ្ជាក់ពីដើមអញ្ចឹងខ្លួនឯងហ្នឹងគឺអត់មានបំណងថាមកលោតទឹកទេគ្រាន់តែមករំហាយតែដល់ពេលមកដល់ហ្នឹងមានអារម្មណ៍ថាចង់លោតដូចគេទាញដូចគេហុកសោបឲ្យយើងគិតទៅរឿងពិបាកចិត្តរបស់យើងឲ្យយើងលោតចឹងវាអាចនឹងដូចគេនិយាយប្រាប់យើងថាចេះអ្នកខ្លះអត់ចង់ងាប់ទេហ្នឹងហើយប៉ុន្តែពេលដែលទៅដល់កន្លែងដែលចឹងវាជំរុញឲ្យយើងចង់លោតចង់ស្លាប់ខ្លួនណាហើយរឿងដែលខ្ញុំជួបខ្មោចនៅស្ពានហ្នឹងដំបូងខ្ញុំអត់ច្បាស់ថាគាត់នឹងខ្មោចអីប៉ុន្តែខ្ញុំច្បាស់ខ្លាំងគឺបងអ៊ីស្រីមួយដែលគាត់ប្រាប់ខ្ញុំថាតាជាគាត់ថាតាជាខ្លួនក្បាលខ្ញុំវាសពងមកហើយវាភ្ញាក់របៀបដូចអ្នកនេះដូចឆ្កែដេកសុកស្រាប់តែវាភ្ញាក់ឡើងវាកវាសខ្លួនចេះភ្ញាក់ដឹងខ្លួនណាខ្ញុំដូចចឹងខ្ញុំដូចឆ្កែហ្នឹងចឹងភ្ញាក់ដឹងខ្លួនឡើងពេលដែលខ្ញុំកលេចទៅច្រាំងហ្នឹងគឺបាត់អ៊ីនឹងបាត់ហ្មងបាត់ឈឹងបាត់ដូចរបៀបថាពុបបាត់ឈឹងហ្មងនិយាយទៅគឺឡើងឃើញគាត់ទៀតរបៀបយើងភ្ញាក់ឡើងគេមកប្រាប់យើងណាវាយើងអាយុមិនតាន់អស់អីចឹងគេមកប្រាប់យើងដាស់សតិយើងកុំលោតតែមានខ្មោចផ្សេងនៅនឹងអាចនឹងអូសទាញយើងឲ្យលោតប៉ុន្តែមានអ្នកអត់ចង់ឲ្យយើងលោតវាអញ្ចឹងណាអញ្ចឹងខ្ញុំក៏លែងបានទៅដំណឹងទៀតហើយខ្ញុំក៏លែងឈរមើលឈរអីទៀតដែរបើជីកកាត់ជីធម្មតាតែបើជីកកាត់ឲ្យសឡឹងឃើញហ្មងឃើញមាននៅមិនច្រាំងណាចឹងខ្ញុំអត់ប្រកាសច្បាស់ថាអូនៅអ្នកដែលខ្ញុំឃើញតាមច្រាំងហ្នឹងគាត់ជាខ្មោចឬអ្នកដែលគេរស់នៅនឹងអីយើងអត់ដឹងទេអញ្ចឹងរឿងខ្ញុំចប់នៅថ្ងៃនេះអស់អញ្ចឹងអីជាចុងក្រោយអីដែលខ្ញុំចង់ផ្ដាំទៅដល់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាមានវិបត្តិផ្លូវចិត្តមានបញ្ហាឈរនៅក្នុងជីវិតណាកន្លែងដែលអ្នកអស់គ្នាអត់គួរទៅទីមួយគឺស្លៃស្ពានជ្រោយវ៉ាហ្នឹងមិនថាអ្នកអស់គ្នាចង់ស្លាប់ខ្លួន
ឬក៏មិនចង់ទេពេលខ្លះយើងចង់បន្តិចឬក៏យើងអត់ចង់សោះពេលដែលអស់គ្នាទៅលំហែកន្លែងហ្នឹងទៅឈរអឺតកន្លែងហ្នឹងអ្នកអស់គ្នានឹងនឹកឃើញរឿងអីផ្សេងហើយវាដូចគេទាញយើងឲ្យលោតទៅអញ្ចឹងណាអញ្ចឹងបើសិនជាបាក់កន្លែងចឹងចាំបាច់ទៅទេ វាមិនតស្ពានជួយជីវ៉ាបើយើងនិយាយពីបញ្ហាអស់ហ្នឹងបើសិនជាអ្នកទាំងអស់គ្នាជឿទៅលើអមនុស្សរឿងវិញ្ញាណដូចអីដែលពួកខ្ញុំបានរៀបរាប់ហ្នឹងណាពេលដែលយើងពិបាកចិត្តឬក៏ពេលដែលយើងមានអារម្មណ៍ថារិស័យយើងដាក់យើងអត់សប្បាយចិត្តយើងគិតអីក៏អត់ចេញយើងបាត់បង់គ្រប់យ៉ាងអីចឹងទៅអញ្ចឹងកុំព្យាយាមនៅម្នាក់ឯងទោះបីជាពិបាកចិត្តមិនព្យាយាមស្ដាប់ចម្រៀងអីដែល relax ខ្លួនឯងព្យាយាមជួបមិត្តភ័ក្តិឬក៏ធ្វើអីក៏ដោយឲ្យតែខ្លួនឯងរៀងអារម្មណ៍ល្អឈប់ខ្វាយខ្វល់ពីរឿងដែលខ្លួនឯងពិបាកចិត្តព្រោះពេលដែលយើងពិបាកចិត្តមិនថាអមនុស្សមិនថាជាអីក៏ដោយគឺវាតែងតែទាញអារម្មណ៍យើងឲ្យស្លងឲ្យគិតរឿងច្រើនជាពិសេសរឿងស្លាប់ខ្លួនព្រោះមនុស្សយើងពេលដែលពិបាកគិតហ្មងបើអញងាប់បាត់អញចាប់បាច់គិតរឿងអស់ហ្នឹងឯងបើអញងាប់អញចាំបាច់រត់លុយអញងាប់បាត់អត់ត្រូវសងបំណុលគេអញងាប់បាត់អញអត់ត្រូវជួបរឿងនេះរឿងនោះឯងអញ្ចឹងអាពួកហ្នឹងវាឆាប់ទាញយើងទៅបានណាអានោះបើសិនជាអ្នកទាំងអស់គ្នាជឿទេមិនតែជាក់ស្ដែងសូម្បីតែយើងនិយាយពីវិទ្យាសាស្ត្រក៏ដោយក៏គេមិនឲ្យយើងនៅម្នាក់ឯងដែរកំឡុងពេលដែលយើងពិបាកចិត្ត ពេលយើងនៅម្នាក់ឯងអញ្ចឹងណាឧទាហរណ៍ខ្ញុំអានេះខ្ញុំឧទាហរណ៍ជាក់ស្ដែងហ្មងហ្នឹងពួកម៉ាក់ខ្ញុំផ្ទាល់វាមានបញ្ហាក្នុងគ្រួសារវាតែវាដំបូងវាអត់នឹកឃើញថាវាចង់ស្លាប់ខ្លួនទេប៉ុន្តែពេលដែលវាទៅអង្គុយអាកន្លែងណាស្ងាត់ម្នាក់ឯងហ្នឹងដូចមានគេមកជួយនិយាយជាមួយវាប្រាប់វាចឹងថាពេលដែលយើងស្លាប់ទៅពុកដៃរបស់យើងនឹងស្ដាយក្រោយវាថាវាលឺចឹងហ្មងដូចមានអ្នកវិភាសាមួយវាចឹង ហើយឲ្យកម្លាំងចិត្តវាឲ្យវាសម្លាប់ខ្លួនព្រោះពេលដែលវាសម្លាប់ខ្លួនទៅអ្នកដែលសោកស្ដាយគឺក្រុមគ្រួសារវាអ្នកដែលឧទាហរណ៍ថាយើងឆ្លោះមួយចង្សារយើងនឹងស្ដាយយើងហើយឆ្លោះមួយប៉ាម៉ាក់អន់ចិត្តមួយប៉ាម៉ាក់យើងនឹងស្ដាយយើងពេលហ្នឹងគឺវាមានអារម្មណ៍មួយថាអញងាប់របៀបចឹងវាចង់មកវាចង់ទៅមែនតែនមកប៉ុន្តែរបៀបដូចអាពេលហ្នឹងវាអាចនិយាយបានថាចេះវាអាយុវាអត់តន់អស់ឬក៏ អាស្អីគេហៅស្អីគេរិស័យយើងវាអត់រិស័យដាក់អត់តន់ដាក់ខ្លាំងអីអញ្ចឹងណាពេលហ្នឹងដូចវាភ្ញាក់ទៅវាចែករំលែករឿងហ្នឹងឲ្យខ្ញុំដឹងដែរថាពេលដែលពិបាកចិត្តពេលដែលអីហ្នឹងគុំនៅម្នាក់ឯងគុំទៅកន្លែងណាដែលយើងងាយនឹងអាចសម្រាប់ខ្លួនបានណាអញ្ចឹងយើងគួរតែទៅឲ្យឆ្ងាយពីកន្លែងហ្នឹងឲ្យជៀសវាងដូចគាត់និយាយមិញអញ្ចឹងគឺគុំនៅម្នាក់ឯងគុំគិតអីម្នាក់ឯង ហើយតាក់តងអានេះសុំសៀតចូលបន្តិចណាពេលដែលគាត់និយាយរឿងខ្មោចទឹកខ្មោចឃើញនៅកន្លែងទឹកកន្លែងអីអញ្ចឹងខ្ញុំនឹកឃើញរឿងការខ្ញុំពីក្មេងខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាធ្លាប់ឃើញខ្មោចទឹកអីដូចខ្ញុំអត់ទេប៉ុន្តែការខ្ញុំនៅពីក្មេងហ្នឹងផ្ទះខ្ញុំនៅគៀនស្វាយដូចខ្ញុំធ្លាប់ប្រាប់អ្នកទាំងអស់គ្នាច្រើនអេពីសូតហើយផ្ទះខ្ញុំនៅខាងគៀនស្វាយកំពុងដងជ្រោយដងនឹងឯងដែរនៅផ្ទះខ្ញុំហ្នឹងជាប់ផ្ទះខ្ញុំប្រហែលជា មិនដល់100ម៉ែត្រទេថា50ម៉ែត្រចុះតែខ្ញុំគឺជាប់ទលេដល់ពេលអញ្ចឹងទៅយើងតែងតែទៅមួយទឹកទលេយើងប្រើប្រាស់ជាមួយនឹងទឹកទលេយើងនិយាយចេះទៅហើយនៅគៀនផ្ទះខ្ញុំហ្នឹងកន្លែងកំពង់ដនហ្នឹងគឺមានកំពង់ចលងដើម្បីទៅត្រើយមកខាងទៀតទៅភូមិមកខាងទៀតអញ្ចឹងណាហើយខ្ញុំតែងតែដឹកគោទៅឲ្យទៅមួយទឹកដឹកគោទៅមួយទឹកផឹកទឹកច្រូតស្មៅគោឲ្យល្ងាចឡើង តែខ្ញុំពិបាកព្រោះប៉ាខ្ញុំក៏គាត់ពិការអញ្ចឹងទៅអត់មានណាគេមកហែកទឹកដាក់ធុងអីទេអញ្ចឹងពួកខ្ញុំត្រូវដើរទៅមួយទឹកនៅទលេហើយពេលខ្លះម៉ែខ្ញុំណៃធ្វើមកហូបធ្វើអីអញ្ចឹងក៏ឲ្យយើងទៅមួយទឹកមុនអញ្ចឹងណាហើយបើយើងបកទៅហ្នឹងការចំនួនហ្នឹងគឺយើងនៅជាមួយទឹកអីអញ្ចឹងយើងក្មេងយើងអត់ខ្លាចយើងអត់អីជាមួយទឹកទេទៅមួយទឹកអីធម្មតាម៉ោង5ម៉ោង6ហ្នឹងទៅមិនសោះមួយទឹកអីពួកខ្ញុំអត់ខ្លាចទឹកតែម្ដងមកឃើញទឹកគឺបលចូលហ្នឹងហើយម៉ោង5ម៉ោង6ហ្នឹងនៅខេត្តពេលខ្លះវាយើងងឹតស្រាំងហ្នឹងពេលខ្លះក៏នៅភ្លឺចឹងទៅហើយក៏គ្មានណាគេមកមួយទឹកអីញ៉ៃដែរហើយនៅមកចំហៀងដទៀតហ្នឹងភាគច្រើនគឺជនជាតិវៀតណាមដែលគាត់រស់នៅលើទឹកគាត់នៅលើទឹកគាត់ ចំត្រីចំអីគាត់ចតទុកចោលបន្ទាប់ពីគាត់ទៅរកត្រីនៅកោះនៅអីចឹងយើងតែងតែឃើញប៉ុណ្ណនេះទាំងអស់គ្នាតែគេមកទឹកហើយការឃើញនឹងអត់ដឹងទេអត់ដឹងថាជាស្អីទេ
chữ ngào là xây cái khơi tập prong không tập việc đăng xây cái á về khăn nó lơ tụ về khăn nó lơ chạm thề lề và pan nưng à ao từ tao khôi là việc đi từng áo hết ai khơi tôm thao tệ tới tôm thao nâng ngày tôm thao trong đôn á mai ngơ chẳng ở bên khơi tay khơi chưa khơi tầng ngơ hết được sọ nhằng tay ven chẳng phải được tôm lên lời chắc phải khơi mà nữa bị lột prong cho tắc hay còn đang ảnh hưởng chỉ ấy đó con mình đại từ xua mai nó khơi xua mai xua pù mình dây ta ôm mới đó cứ mình đại xua mình ăn vậy khỏi ngon nó sẽ kết bên khác kịch chuyện cáiไปthốn mới với khơi là plong cho tắc ấy chắc á chắc là rõ mới đập về du tao ban mai còn vậy hưởng mọi tật mọi nó ban theo anh khơi họ đòn nó phao chặt tệ đi mọi tật mình tèn chả hay ở class bờ dân chỉ chắc vậy bờ dân chỉ mọi nó cái hai thằng mọi để cài sẽ hai đó mọi để cài sẽ hai cứ mình hụt hiện từ tu lụt không tập prong cho ngay vì ai trên chỉ hụt hiện đôi mình nữ tới class một hiện là liền lui cái chỗ ven hay phụ nó phải chọn với tiền mà nữ đòi sợ bỏ vì cũng không mọi tất á với tiền mà nữ đòi sợ bỏ vì nó nhưng còn lừa chắc vậy hay ấy để nhóm khơi bị men từ tu prong cho anh mà đăng thằng nào thằng đó này khơi nữa nhưng mà đây là sân chia thọt khơi chia rụt cái riêng dân rồi nhóm không mình nơi khang khổng phò năng ngày chẳng nơi trong episode tí bốn ní dương xong phải chọc cái năng hai dương có chơi miên chỉ hướng hay trở này nơi episode hỏi nhóm thằng do hướng này thì khai của dương nó miên hướng trốn tiệt để dương thọt chụp tét là việc cát phía hiện khăn hiện năng chẳng á chẳng episode khỏi ní nhóm năng lực do hướng ở năng mong vậy thì nhà thằng ở kia sân khâm tha nhà thằng ở kia năng chơi chật nơi rương đại phụ nhóm vậy tại ba ngày thằng ở kia trước khi này ta bắt